យើងសុទ្ធតែជាអ្នកដឹកនាំមនុស្សគ្រប់រូបសុទ្ធតែអាចធ្វើជាអ្នកដឹកនាំបានដូចគ្នាបើមិនដឹកនាំប្រទេសគឺដឹកនាំសង្គមបើមិនដឹកនាំសង្គមគឺដឹកនាំគ្រួសារបើមិនដឹកនាំគ្រួសារគឺដឹកនាំអ្នកដទៃហើយបើមិនអាចដឹកនាំអ្នកដទៃយ៉ាងហោចណាស់ក៏អាចដឹកនាំខ្លួនឯងបានដែរការដឹកនាំខ្លួនឯងក្នុងន័យនេះគឺចង់សំដៅថាយើងជាបុគ្គលចេះម្ចាស់ការមានទំនួលខុសត្រូវចេះស្វ័យសម្រាប់ចិត្តមានគោលដៅជីវិតច្បាស់លាស់ស្គាល់ចំណុចខ្សោយខ្លួនឯងចេះកែលម្អនៅរាល់ចំណុចខ្សោយរបស់ខ្លួនមានសេចក្តីអត់ធ្មត់ចេះរងាប់ចិត្តក្រោធមិនបង្កក្តៅក្រហាយនិងមាក់និងមាក់ងាយជនដទៃមានគោលជំហរច្បាស់លាស់រឹងប៉ឹងហើយចេះរៀបចំផែនការដើម្បីធ្វើឲ្យជីវិតខ្លួនឯងក៏ដូចជាគ្រួសារកាន់តែល្អប្រសើរបើយើងស្វែងយល់ឲ្យបានស៊ីជម្រៅការដឹកនាំខ្លួនឯងគឺជារឿងមួយដ៏លំបាកក៏អាចថាបានហេតុអ្វីព្រោះមនុស្សម្នាក់ម្នាក់កម្រនឹងអាចគ្រប់គ្រងឬដឹកនាំខ្លួនឯងបានខ្លាំងណាស់មានន័យថាបុគ្គលទាំងនោះច្រើនតែមានចរិតភ័យខ្លាចឆាប់ក្រេវក្រោធលោភលន់អំនួតអួតអាងមិនព្រមរៀនសូត្រពីអ្នកដទៃមិនព្រមទទួលស្គាល់ឬកែលម្អនៅចំណុចខ្សោយរបស់ខ្លួនទៅទៅវិញបែរជាគិតថាខ្លួនជាបុគ្គលល្អប្រសើរជាងអ្នកដទៃខណៈដែលខ្លួនទទួលបានការសិក្សាអប់រំខ្ពង់ខ្ពស់ប៉ុន្តែបើពួកគេអាចសម្លាប់ចរិតទាំងអម្បាមានបានន័យថាចរិតព្រៃនេះបាននោះពួកគេនឹងអាចដឹកនាំខ្លួនឯងប្រកបដោយប្រសិទ្ធភាពសូមចាំថាបើយើងអាចដឹកនាំខ្លួនឯងបាននោះយើងក៏នឹងអាចដឹកនាំគ្រួសាររបស់យើងបានដោយងាយស្រួលផងដែរហេតុអ្វីខ្ញុំហ៊ានអះអាងយ៉ាងដូច្នេះព្រោះថាបើយើងអាចដឹកនាំខ្លួនឯងបានថ្លៃថ្លាយើងក៏អាចដឹកនាំគ្រួសារបានត្រជាក់ត្រជុំនឹងរឹងរិតតែដឹកនាំសង្គមបានថ្លៃថ្នូរហើយក៏អាចដឹកនាំនគរឲ្យបានរុងរឿងផងដែរពលគ្រូសាយើងនឹងដើរតាមយើងនឹងទុកចិត្តនឹងទុកយើងជាបុគ្គលគំរូបើយើងជាមនុស្សដែលអាចជឿទុកចិត្តបានជាមនុស្សដែលមានទំនួលខុសត្រូវនិងមានគោលដៅច្បាស់លាស់ជាមនុស្សដែលចេះផ្ដល់សេរីភាពនិងសុខសុភមង្គលជូនពួកគេអញ្ចឹងទើបខ្ញុំតែងពោលថាអ្នកដែលអាចធ្វើជាចៅហ្វាយនាយលើខ្លួនឯងបានមិនយូរប៉ុន្មាននឹងអាចធ្វើជាចៅហ្វាយនាយលើអ្នកដទៃដូចគ្នាអញ្ចឹងដែរអ្នកដែលអាចយកឈ្នះលើខ្លួនឯងបានមិនយូរប៉ុន្មាន
នឹងអាចយកឈ្នះលើអវយវ័យទាំងអស់ដូច្នេះតើយើងនៅរងចាំដល់ពេលណាទៀតសូមរៀនសូត្រពីការដឹកនាំខ្លួនឯងធ្វើជាម្ចាស់ចិត្តលើខ្លួនឯងជំនះលើចំណុចខ្សោយរបស់ខ្លួនឯងនឹងត្រូវចេះរក្សាគោលជំហររបស់ខ្លួនដើម្បីក្លាយខ្លួនជាបុគ្គលមានឧត្តមភាពហើយអាចដឹកនាំអ្វីអ្វីបានប្រកបដោយទំនុកចិត្តគណៈហើយពាក្យពេចន៍ទាំងអស់នេះគឺដកស្រង់ចេញពីសៀវភៅ108ចំណុចរបស់អុកញ៉ាគូចមីងលីគណៈសូមអរប្រគុណនិងអរគុណអនុមោទនា